កម្មវិធីសន្និសីទកិច្ចសហប្រតិបត្តិការអន្តរជាតិ Belty BICC សន្និសីទកិច្ចសហប្រតិបត្តិការអន្តរជាតិ Belty ត្រូវបានរៀបចំឡើងដោយសាកលវិទ្យាល័យ Belty អន្តរជាតិលើកដំបូងនៅថ្ងៃទី21មិថុនាឆ្នាំ2018ក្រោមចក្ខុវិស័យផ្ដួចផ្ដើមនឹងការដឹកនាំដូចឆ្នាំរបស់ឯកឧត្តមបណ្ឌិតលីឆេងតំណាងរាជមណ្ឌលរាជធានីភ្នំពេញស្ថាបនិកអគ្គនាយកនៃ Belty Group និងជាប្រធានក្រុមប្រឹក្សាពិភាក្សានៃសាកលវិទ្យាល័យ Belty អន្តរជាតិជារៀងរាល់ឆ្នាំគណៈកម្មការរៀបចំ BICC បានធ្វើការអញ្ជើញដៃគូគ្រឹះស្ថានអប់រំទាំងឡាយដែលបានចុះអនុសារណៈនៃការយោគយល់គ្នាជាមួយសាកលវិទ្យាល័យ Belty អន្តរជាតិឲ្យមកចូលរួមក្នុងសន្និសីទនេះក្រោមគោលបំណងបន្តកិច្ចសហប្រតិបត្តិការនិងបង្កើតឱកាសសិក្សានៅក្រៅប្រទេសជូនសិស្សនិស្សិតកម្ពុជាទាំងឡាយសន្និសីទកិច្ចសហប្រតិបត្តិការអន្តរជាតិ Belty ត្រូវបានបង្កើតឡើងក្រោមទិសដៅកិច្ចសហប្រតិបត្តិការរវាងដៃគូគ្រឹះស្ថានឧត្តមសិក្សាអន្តរជាតិទាំងអស់ដែលមានគោលដៅនឹងការបដិញ្ញាចិត្តរួមគ្នាក្នុងការលើកកម្ពស់ការអប់រំទាំងក្នុងវិស័យរដ្ឋនិងឯកជនផ្តោតលើព័ត៌មានជំវិញការសិក្សានៅក្រៅប្រទេសគោលបំណងនៃ BICC រួមមាន 1. លើកកម្ពស់វប្បធម៌ដ៏ត្រចះត្រចង់នៃព្រះរាជាណាចក្រកម្ពុជានិងផ្តោតលើវឌ្ឍនភាពនៃវិស័យអប់រំនិងសេដ្ឋកិច្ចជាតិទៅកាន់ឆាកអន្តរជាតិ 2. បង្កើតបណ្ដាញទំនាក់ទំនងគ្នាសម្រាប់គ្រឹះស្ថានឧត្តមសិក្សាទាំងអស់ដែលចូលរួមក្នុងសន្និសីទនេះ 3. បង្ហាញពីគ្រឹះស្ថានអប់រំជាដៃគូអំពីកម្មវិធីសិក្សារបស់ពួកគេទៅកាន់សិស្សានុសិស្សនិងនិស្សិតកម្ពុជាដែលមានបំណងចង់បន្តការសិក្សារបស់ពួកគេនៅក្រៅប្រទេស 4. ធ្វើកិច្ចសហប្រតិបត្តិការលើភាពជាដៃគូក្នុងការអប់រំតាមរយៈការផ្លាស់ប្តូរនិស្សិតបុគ្គលិកសាស្ត្រាចារ្យអ្នកស្រាវជ្រាវដើម្បីលើកតម្កើងកេរ្តិ៍ឈ្មោះស្ថាប័នទាំងក្នុងនិងក្រៅប្រទេសប្រាំផ្ដល់ឱកាសអាហារូបករណ៍សម្រាប់សិស្សនិស្សិត Belty ក៏ដូចជាសាលារដ្ឋនិងសាកលវិទ្យាល័យផ្សេងៗទៀតផងដែរប្រាំមួយចូលរួមគាំទ្រយុទ្ធសាស្ត្របញ្ចកោណរបស់រាជរដ្ឋាភិបាលកម្ពុជាដែលផ្ដល់អាទិភាពដល់វិស័យអប់រំនិងការអភិវឌ្ឍធនធានមនុស្សនៅក្នុងព្រះរាជាណាចក្រកម្ពុជាBICC បានប្រព្រឹត្តឡើងជារៀងរាល់ឆ្នាំតាំងពីឆ្នាំ2018 BICC លើកទី1បានប្រព្រឹត្តនៅថ្ងៃទី20ដល់23ខែមិថុនាឆ្នាំ2018ដោយមានការចូលរួមពីស្ថាប័នអប់រំចំនួន13មកពី9ប្រទេស BICC លើកទី2បានប្រព្រឹត្តនៅថ្ងៃទី9ដល់13ខែមេសាឆ្នាំ2019ដោយមានការចូលរួមពីស្ថាប័នអប់រំចំនួន24មកពី8ប្រទេស
BICC លើកទី3បានប្រព្រឹត្តជាលើកដំបូងតាមប្រព័ន្ធវីដេអូអនឡាញនៅថ្ងៃទី19ដល់ទី20ខែវិច្ឆិកាឆ្នាំ2020ដោយមានការចូលរួមពីស្ថាប័នអប់រំចំនួន20មកពី13ប្រទេសBICC លើកទី4បានប្រព្រឹត្តទៅនៅថ្ងៃទី1ដល់ថ្ងៃទី2ខែកក្កដាឆ្នាំ2021ដោយមានការចូលរួមពីស្ថាប័នអប់រំចំនួន37មកពី14ប្រទេស BICC លើកទី5បានប្រព្រឹត្តទៅនៅថ្ងៃទី5ដល់ទី6ខែឧសភាឆ្នាំ2022ដោយមានការចូលរួមពីស្ថាប័នអប់រំចំនួន45មកពី19ប្រទេសBICC លើកទី6បានប្រព្រឹត្តទៅនៅថ្ងៃទី6ដល់ទី8ខែមិថុនាឆ្នាំ2023ដោយមានការចូលរួមពីស្ថាប័នអប់រំចំនួន34មកពី15ប្រទេសThank you.
នៅឆ្នាំនេះផងដែរ BICC លើកទី7នឹងប្រព្រឹត្តទៅនៅថ្ងៃទី6ដល់ទី8ខែមិថុនាឆ្នាំ2024ដោយមានការចូលរួមពីស្ថាប័នអប់រំចំនួន36មកពី18ប្រទេស